ព្រមទាំងអ្នកជំនាញចាក់ដឡៃយកបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានកំសាន្តជាតិចុងក្រោយចាគឺពាក់ព័ន្ធជាមួយនឹងកម្មវិធីប្រឡងបវរកញ្ញាភេទី3ចាឬក៏ Miss Queen Cambodia ចាឆ្នាំ2020គឺបានបិទបញ្ចប់ក៏ដូចជាការរៀបចំចាបញ្ចប់ដោយភាពជោគជ័យលើពីការរំពឹងទុកនៅក្នុងនោះពីមួយវគ្គទៅមួយវគ្គចាបវរកញ្ញាក៏ដូចជាបេក្ខនារីដែលបានចូលរួមនៅក្នុងកម្មវិធីនេះក៏មានការបញ្ចេញនូវសមត្ថភាពក៏ដូចជាតាក់
ក្នុងការប្រឡងនៅក្នុងកម្មវិធី បន្ទាប់ពីធ្វើការប្រកួតយ៉ាងស្វិតស្វាញអរយៈពេលជាច្រើនខែកន្លងទៅនេះទីបំផុតបវរកញ្ញាភេទី3របស់ប្រទេសកម្ពុជាបានរកឃើញហើយដោយរីត្រីក្រុមមកុដបានធ្វើឡើងកាលពីខែកុម្ភៈឆ្នាំ2021កន្លងទៅនេះចំណាត់ថ្នាក់លេខ1គឺបានទៅលើកញ្ញាសៃហ្វុនចំណាត់ថ្នាក់លេខ3បានទៅលើកញ្ញាហានីចំណាត់ថ្នាក់លេខ3បានទៅលើកញ្ញាម៉ាយ៉ានិងចំណាត់ថ្នាក់លេខ5បានទៅលើកញ្ញាអេណា សូមជម្រាបផងដែរថាកម្មវិធីកំសាន្តតែងតែតាមដានជាប់ជានិច្ចទៅនឹងសកម្មភាពរបស់មីសឃ្វីនខេមបូឌៀ2020ទាំងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់និងវគ្គផ្ដាច់ព្រាត់នេះនៅក្នុងនោះផងដែរក៏មាននៅកិច្ចសម្ភាររវាងលោកម៉ានីមុលរ៉តដែលជាប្រធានក្រុមហ៊ុនខេមបូឌៀ បាននេះដឹងថាកម្មវិធីមីសឃ្វីនខេមបូឌៀនេះក៏ចាប់ផ្ដើមឡើងតាំងពីដើមឆ្នាំ2020មកម្លេះគ្រាន់តែចាប់ផ្ដើមប្រកាសទទួលពាក្យប្រកួតភ្លាមគឺមានបេក្ខនារី រយៈពេល1ខែដើម្បីធ្វើការវ៉ូតពីសំណាក់អ្នកគ្រប់គ្រងហាត់សភិរយពីគណៈកម្មការហាត់សភិរយគឺមកពីការវ៉ូតបន្ទាប់ពីឆ្លងផុតនៅវគ្គប្រកួតរុកថតគឺចូលមកដល់វគ្គ លោកបានបន្ថែមដែរថាសម្រាប់ជ័យលាភីទាំង 5 រូបបន្តពីចប់នៅការប្រកួតអំឡុងពេលក្រុងមកុដគឺត្រូវកងត្រាជាមួយនឹងក្រុមហ៊ុនរយៈពេល 2 ឆ្នាំនិងប្រតិបត្តិខ្លួនជាបវរកញ្ញាភេទទី 3 ដែលល្អសម្រាប់ក្មេងចំនួនក្រោយចូលរួមលើកកម្ពស់លុបបំបាត់ការរើសអើងភេទទី 3 ព្រមជាមួយនឹងសកម្មភាពផ្សព្វផ្សាយវប្បធម៌តំបន់ទេសចរនិងកម្មវិធីសប្បុរសធម៌ផ្សេងៗទៀតជាច្រើនផងដែរ ជាចុងក្រោយលោកក៏បានបន្ថែមថារូបលោកផ្ទាល់ពិតជាមានការផ្អើលយ៉ាងខ្លាំងបំផុតនៅពេលដែលការប្រកួតវគ្គឆ្លើយសំណួរប្រជែងលេខទាំង 5 សុទ្ធតែមានរូបសម្រស់ស្រស់ស្អាតនិងសមត្ថភាពខ្លាំងដូចគ្នាសូមបញ្ជាក់ជូនផងដែរថាសម្រាប់ជ័យលេខ 1 នឹងត្រូវត្រៀមខ្លួនទៅប្រកួតនៅលើឆាកអន្តរជាតិនេះឯប្រទេសថៃនៅក្នុងពេលឆាប់ៗខាងមុខនេះហើយ សម្រាប់ជ័យលាភី 4 នាក់ទៀតខាងក្រុមហ៊ុនពុំទាន់បញ្ជាក់ច្បាស់នៅឡើយទេដោយសារតែបណ្ដាប្រទេសដែលអ្នករៀបចំកម្មវិធីសុទ្ធតែកំពុងជួបនៅវិបត្តិ COVID-19 ដូចគ្នា